ការចាប់អារម្មណ៍តារាទីកតុកការកាចាស់លុយជាង 30,000 ដុល្លារដើម្បីទិញកាបូបអ្នកនិយមលេងបណ្ដាញសង្គមទីកតុកប្រកាសជាបានស្គាល់ហើយពីតារាទីកតុកការកាកាតឺដែលរូបនាងក្រសោបបានប្រជាប្រិយភាពយ៉ាងខ្លាំងពីប្រិយមិត្តអ្នកគាំទ្រនៅលើបណ្ដាញសង្គមទីកតុកនិង Facebook តាមរយៈវីដេអូខ្លីៗសប្បាយៗដូចជាការសម្ដែងសាច់រឿងខ្លីៗជាច្រើនជាស្ដែងថ្មីៗនេះតារាទីកតុកល្បីឈ្មោះរូបនេះកាន់តែធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍និងហាក់ភ្ញាក់ផ្អើលចំពោះជីវិតឯកជនរបស់នាងខណៈបានឃើញនាងបង្ហាញជីវិតយ៉ាងហាយសូជះលុយទិញកាបូបស្ពាយម៉ាកល្បី Fendi ដែលមានតម្លៃរហូតទៅដល់ 35,000 ដុល្លារឯណោះពីហាង Cibel Paris របស់លោកជំទាវសុករស្មីអគ្គនាយិកាក្រុមហ៊ុន Cibel Paris និងជាម្ចាស់ផលិតផលស្រាយសមុទ្រ Cibel Parisបើតាមអ្នកជំនាញនិយមប្រើរបស់ប្រែមប្រែនថ្លៃថ្លៃបាននិយាយថាតារាទីកតុករូបនេះពិតជាប្រើរបស់ថ្លៃថ្លៃពិតប្រាកដមែនព្រោះនៅស្រុកខ្មែរមានតែហាងស៊ីបែលប៉ារីសទេដែលលក់របស់សុទ្ធរបស់ពិតមកពីបារាំងសំបីតែថ្នាក់ដឹកនាំនិងអ្នកមានមុខមានមាត់ជាច្រើននៅក្នុងសង្គមក៏មកទិញនៅហាងស៊ីបែលប៉ារីសនេះដែរចាមិនធម្មតានោះទេស្ងាត់ស្ងាត់ស្រីការគឺឡើងយោនខ្លាំងមែនទែនទទួលបានការងារជាច្រើនហើយប្រាក់ជា BA ក៏មិនធម្មតាដែរពេលនេះចេះលុយ 30,000 ដុល្លារជាងដើម្បីទិញកាបូបយ៉ាងស្រស់ស្អាតមួយនេះគឺផ្អើលបណ្ដាញសង្គមតែម្ដងម្សិលមិញនេះមានផ្ទុះការសេពេញបណ្ដាញសង្គមតែម្ដងចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា